នេះជាសៀវភៅមេរៀនជីវិតដែលរៀបរៀងដោយលោកគ្រូអក្យបណ្ឌិតធម្មាចារ្យបុត្រសាវង្ស11វឹកហាត់សាងឧបនិស្ស័យល្អអ្នកឃើញការឆ្ងាយគួរហាត់លះបង់ម្ដងបន្តិចម្ដងបន្តិចជាការសាងនូវឧបនិស្ស័យល្អនិងអធ្យាស្រ័យល្អឲ្យដល់ខ្លួនឯង ឧបនិស្ស័យនេះនឹងចាក់ឫសសន្សំចុះជ្រៅក្នុងសន្តានមានការរឹងមាំមិនងាយនឹងទំលាយឡើយការយកចិត្តទុកដាក់ក្នុងការទំនុកបម្រុងនិងការបរិច្ចាគលះបង់ក៏រីកផ្សាយសន្សំសន្សំយ៉ាងទូលំទូលាយចេញទៅរហូតអាចធ្វើនៅអំពើដែលមនុស្សទាំងឡាយដទៃធ្វើបានដោយលំបាកដូចជាព្រះសម្មាសម្ពុទ្ធជាអម្ចាស់ដែលទ្រង់លះបង់បានគ្រប់យ៉ាងដើម្បីសេចក្តីល្អនិងសេចក្តីសុខរបស់សត្វលោក